ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំចែករំលែកតទៅជាមួយនឹងការអានសិភៅជួយដល់ស្នេហាកន្លងមកយើងធ្លាប់តែដឹងថាការអានសិភៅជួយទៅដល់ការអភិវឌ្ឍខ្លួនទៅដល់ការងារការសិក្សាប៉ុន្តែលើសពីនេះទៅទៀតគឺការអានសិភៅក៏អាចជួយទៅដល់ស្នេហារបស់យើងបានផងដែរនៅក្នុងថ្ងៃនេះខ្ញុំលើកយកនៅចំណុចខ្លះៗដែលវាជាផលវិជ្ជមានដែលអាចជួយទៅដល់អ្នកដែលមានស្នេហាឲ្យស្នេហារបស់ខ្លួននឹងកាន់តែប្រសើរឡើងចំណុចទី1គឺនៅពេលដែលយើងអានសិភៅធ្វើឲ្យទំនាក់ទំនងរបស់យើងកាន់តែមានភាពស្និទ្ធស្នាលឡើងពីព្រោះនៅពេលដែលយើងអានសិភៅគឺយើងនឹងយកនៅចំណុចដែលយើងទទួលបានល្អល្អពីសិភៅយកទៅចែករំលែកជាមួយនឹងដៃគូរបស់យើងឧទាហរណ៍យើងអានចំ quote មួយដែលលើកទឹកចិត្តដែលល្អដែលថ្មីអញ្ចឹងទៅយើងនិយាយប្រាប់គ្នាទៅវិញទៅមកអញ្ចឹងវាធ្វើឲ្យទំនាក់ទំនងរបស់យើងនឹងគឺកាន់តែល្អប្រសើរហើយធ្វើឲ្យដៃគូដែលយើងកំពុងតែមានទំនាក់ទំនងជាមួយនឹងគឺគាត់ចង់នៅក្បែរយើងគាត់ចូលចិត្តយើងកាន់តែខ្លាំងឡើងវាប្រសើរជាងការជួបគ្នាសង្ស័យគ្នាជួបគ្នាឆ្លោះគ្នាជួបគ្នារកតែរឿងគ្នាអញ្ចឹងទៅធ្វើឲ្យទំនាក់ទំនងស្នេហាគឺអត់បានល្អទេចំណុចទី2គឺបញ្ជាការឆ្លោះតតែងគ្នាចាដូចជាឧទាហរណ៍មិនអញ្ចឹងនៅពេលដែលយើងអានសិភៅច្រើនគឺយើងអត់មានពេលគិតរឿងអវិជ្ជមានចំពោះដៃគូរបស់យើងទេនៅពេលដែលយើងអានសិភៅទៅគឺយើងបើកផ្នែកគំនិតរបស់យើងបានល្អប្រសើរច្រើនជាងមុនហើយអត់ធ្វើឲ្យយើង stress អត់ធ្វើឲ្យយើងស្មុគស្មាញពីព្រោះផ្លូវចិត្តរបស់យើងតែកាលណាយើងគិតរឿងអវិជ្ជមានច្រើនទង្វើរបស់យើងពាក្យសម្ដីរបស់យើងក៏ចេញទៅអវិជ្ជមានដែរប៉ុន្តែបើសិនជាយើងគិតរឿងវិជ្ជមានឲ្យបានច្រើនយើងអានសិភៅបញ្ចូលនៅផ្នែកគំនិតល្អល្អអញ្ចឹងទៅធ្វើឲ្យអ្វីដែលយើងគិតយើងនិយាយយើងធ្វើក៏វាវិជ្ជមានទៅតាមនឹងដែរអញ្ចឹងធ្វើឲ្យការឆ្លោះតតែងគ្នានឹងគឺកាន់តែថយចុះបន្តិចម្ដងបន្តិចម្ដងសម្រាប់អ្នកដែលអាសាឆ្លោះតតែងគ្នាសង្ស័យប្រច័ណ្ឌច្រើនអានសិភៅទៅគឺយើងនឹងគិតរឿងវិជ្ជមានបានច្រើនហើយយើងក៏មិនសូវជារវីរវល់ជាមួយនឹងការប្រច័ណ្ឌការខ្វល់ខ្វាយចំពោះរឿងអវិជ្ជមានផ្សេងៗដែរដូចបងប្អូនដឹងស្រាប់ហើយថានៅក្នុងការមានទំនាក់ទំនងបើសិនជាយើងប្រច័ណ្ឌរវល់តែសង្ស័យគ្នាគឺអត់អាចធ្វើឲ្យទំនាក់ទំនងហ្នឹងល្អប្រសើរបានទេពីព្រោះយើងមិនទុកចិត្តគ្នាផងរឿងអីដែលយើងអាចមានពេលវេលាល្អល្អជាមួយគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងអានសិភៅហើយបើសិនជាបងប្អូនឃើញថាទំនាក់ទំនងបក់ខ្លួនឯងកាន់តែមើលទៅវាដូចអត់សុបាយដូចមុនអត់រីករាយដូចមុនអត់មានសុភមង្គលដូចមុនណាបងប្អូនទាំងអស់គ្នាអាចព្យាយាមផ្លាស់ប្ដូរទម្លាប់បើពីមុនយើងធ្លាប់តែឆាតទៅគេមួយថ្ងៃ10 20ដងឲ្យគេអត់ reply តាន់ត្រឹម1នាទី2នាទីអីយើងខឹងយើងអន់ចិត្តអីអញ្ចឹងយើងអាចយកពេលហ្នឹងមកអង្គុយអានសិភៅហើយជាគេរវល់យើងគិតអញ្ចឹងណាហើយជាគេរវល់ឬមួយក៏គេធ្វើកិច្ចការងារអីអត់តន់អាចឆ្លៀតពេលបានអញ្ចឹងយើងអាចអានសិភៅទៅចំណេញទាំងពេលវេលាចំណេញទាំងចំណេះដឹងទៀតឃើញអត់អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាអាចយកនៅចំណុចនេះទៅអនុវត្តខ្ញុំជឿជាក់ថាអ្វីដែលបងប្អូនកំពុងតែមានបញ្ហាគឺអាសាខឹងឆ្លោះតតែងគ្នាឬមួយក៏ឧស្សាហ៍គិតអវិជ្ជមានហើយឧស្សាហ៍ប្រច័ណ្ឌឲ្យច្រើនអញ្ចឹងអានសិភៅទៅវានឹងអាចជួយឲ្យទំនាក់ទំនងស្នេហារបស់បងប្អូនបានកាន់តែប្រសើរឡើងហើយនឹងខ្ញុំជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុភមង្គលនិងជួបតែរឿងល្អល្អហើយបើសិនជាបងប្អូនទាំងអស់គ្នាមានចំណុចអីបន្ថែមដែលបងប្អូនគិតថាការអានហ្នឹងជួយទៅដល់ទំនាក់ទំនងស្នេហាអាច comment ចូលនៅក្នុង comment box នេះបានពីព្រោះខ្ញុំលើកតែពីចំណុចហ្នឹងវាអាចមានចំណុចផ្សេងផ្សេងទៀតដែលខ្ញុំអត់ទាន់បានលើកឡើងអញ្ចឹងគេលោកបងប្អូនមានចំណុចអីបន្ថែមអាច comment ចូលបានអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះជួបគ្នាក្នុងវីដេអូក្រោយៗទៀត